បាទសួស្តីបងប្អូនសាសនាសិស្សនិងប្រិយមិត្តអ្នកសិក្សាទាំងអស់អញ្ចឹងថ្ងៃនេះយើងបន្តមកការលំហាត់ដេរវេបើយើងជិះតទៅទៀតដែលចំណុចនេះខ្ញុំលើកយកលំហាត់តកតងទៅនឹងសមីការបន្ទាត់ប៉ះក្រាបអូខេអញ្ចឹងការពីលំហាត់មុនគឺយើងនិយាយពីសមីការបន្ទាត់ប៉ះដែរគ្រាន់តែសមត្ថកម្មនៅចំណុចមុនគឺយើងប្រាប់អ្នកគេប្រាប់ អនុគមហើយនឹងចំណុចដែលប៉ះតែម្ដងប៉ុន្តែនៅក្នុងចំណុចនេះគេអត់ប្រាប់ចំណុចទៅប៉ះទេគឺគេប្រាប់អនុគមហើយនឹងបន្ទាត់ដែលស្របជាមួយនឹងបន្ទាត់ទៅប៉ះហើយគេសួររួចបន្ទាត់ទៅប៉ះនោះតើយើងត្រូវដោះស្រាយរបៀបម៉េចអូខេតោះអញ្ចឹងយើងទៅមើលដំណោះស្រាយតើគេដោះស្រាយលំហាត់នេះរបៀបម៉េចខុសពីលំហាត់មុនរបៀបម៉េចអូខេតោះ អញ្ចឹងលំហាត់របស់យើងគេឲ្យយើងរកសមីការបន្ទាត់ប៉ះនឹងក្រាបតាន x = x + 4ហើយស្របនឹងបន្ទាត់ដែលមានសមីការ x = 3x អូខេដំណោះស្រាយអញ្ចឹងយើងទៅមើលទម្រង់នៃសមីការបន្ទាត់ប៉ះក្រាបត្រង់មួយចំណុចជាមុនសិនអញ្ចឹងគេថាបន្ទាត់ប៉ះនឹងក្រាបតាន x = x + x + 0 មានសមីការ x = x' + x0 + x នៃ x0 ហើយ x' នៃ x0 ជាមេគុណប្រាប់ទិសនៃបន្ទាត់ប៉ះអូខេអញ្ចឹងអានេះជាសមីការទម្រង់នៃសមីការបន្ទាត់ប៉ះក្រាបត្រង់ចំណុច x0 ឥឡូវលំហាត់របស់យើងគេប្រាប់តែអនុគមគេអត់ប្រាប់ចំណុចប៉ះទេណា ប៉ុន្តែគេប្រាប់បន្ទាត់ដែលស្របជាមួយបន្ទាត់ដែលប៉ះតោះឥឡូវយើងតាងបន្ទាត់ L មួយមកដែលបន្ទាត់ L នោះគឺជាបន្ទាត់ប៉ះក្រាបតាង x ស្មើ x គីប + 3x + 4 ត្រង់ x0 អូខេអញ្ចឹង L ជាបន្ទាត់ប៉ះក្រាបនឹងត្រង់ x0 អញ្ចឹងបើ L ជាបន្ទាត់ប៉ះក្រាបត្រង់ x0 ទម្រង់នៃសមីការបន្ទាត់ L គឺមានទម្រង់ y ស្មើ f' x0 កថា x + x0 + f x0 អញ្ចឹងណាទម្រង់នៃសមីការបន្ទាត់ប៉ះអញ្ចឹងយើងបន្តទៅទៀតបើ L ជាបន្ទាត់ប៉ះក្រាបត្រង់ x0 យើងទាញបាន L ជាបន្ទាត់ដែលស្របជាមួយនឹងបន្ទាត់ដែលមានសមីការ y ស្មើ 3x អូសមត្ថកម្មនេះសមត្ថកម្មរបស់យើងគេថាបន្ទាត់ប៉ះនឹងស្របជាមួយបន្ទាត់ដែលមានសមីការ y ស្មើ 3x ឥឡូវយើងតាង L ជាបន្ទាត់ប៉ះ អញ្ចឹងយើងទាញបាន L ជាបន្ទាត់ដែលស្របជាមួយនឹងបន្ទាត់ដែលមានសមីការ y ស្មើ 3x អញ្ចឹងយើងរំលឹកទៅដល់លក្ខខណ្ឌអ្វីដែលធ្វើឲ្យបន្ទាត់ពីរស្របគ្នាអញ្ចឹងការបើយើងរៀននៅថ្នាក់ទី 9 ទី 10 យើងដឹងថាបន្ទាត់ពីរស្របគ្នាបានលុះត្រាតែមានមេគុណប្រាប់ទិសស្មើគ្នាចង់ឲ្យវាស្របគ្នាតល់តែមេគុណប្រាប់ទិសស្មើគ្នាឥឡូវយើងទាញបាន L ស្របជាមួយ L មានមេគុណប្រាប់ទិសបន្ទាត់ L មានមេគុណប្រាប់ទិស x0 ស្របជាមួយនឹងបន្ទាត់ដែលមានសមីការ y ស្មើ 3x អញ្ចឹងយើងទាញបានមេគុណប្រាប់ទិសនៃបន្ទាត់ទាំងពីរហ្នឹងគឺស្មើគ្នានាំឲ្យមេគុណប្រាប់ទិសរបស់ L មេគុណប្រាប់ទិសរបស់បន្ទាត់ L គឺ y x' x0 ស្មើជាមួយនឹងមេគុណប្រាប់ទិសនៃបន្ទាត់ដែលស្របមួយ L គឺ 3 នេះយើងទាញបាន y' x0 ស្មើ 3 អូខេអានេះយើងតាងដោយសមីការ 1 បន្ទាប់មកយើងនឹងរក f' x0 នោះដោយ y ស្មើ f(x) ស្មើ x³ + 3x + 4 យើងទាញបាន f' x ស្មើ (3x²) + 3 ព្រោះយើងដេរវេនៃ x³ បាន (3x²) ដេរវេន 3x បាន 3 ហើយដេរវេ 4 គឺ 0 អូខេយើងចង់បាន f' x0 យើងជំនួស x + x0 គេទាញបាន f' x0 ស្មើ (3x0) + + 3 បន្តពីបាន f' x0 យើងយកតម្លៃវាជំនួសក្នុងសមីការ 1 ជំនួសតម្លៃក្នុងសមីការ 1 មកគេបានកន្លែង f' x0 នេះយើងជំនួសដោយ (3x0) + (3) ស្មើអង្គស្ដាប់នៅ 3 ដែរ យើងទាញរក x0 មកយើងទាញបាន (3x0) ក្រេ ស្មើ (3.3) ស្មើ 0
norm x rho grace mà xôn mà x rho grace mà xôn tiên bàn x rho mà xôn. Ok, lâu dân ngộ khơi chùm nội đợt phát cứ phát tròn x rho mà xôn. Bà rô khơi chùm nội đợt phát cứ dân ai và to trô môi tiết cứ ai này x rho. Vì phụ tùm rung xa mấy ca và to phát bởi dân ai prim x rho. Cả ta x đô x rho bốc ai x rho. Hai đời xa ai prim x rho ní dân miền ấy cứ bấy. X rho của dân miền đã cứ xôn chứng nó khóa ai nó x rho chứng nhân rô ai nó x rho chứ và to tiết. Chứng như tiên bàn ai nó x rho xong ai nó xôn ai nó xôn chứng nhân trong bàn ai nó xôn bàn này dân chúng nó xôn toàn cả lại x này nè ai nó x mà đọ x kíp bộ 7 x bộ 4 chứng ai nó xôn mà đọ xôn kíp bộ 7 cùng xôn bộ 4. Ok, ai nó xôn ở hơi nó xóa 4 chứng nhân chúng nó ai x rho ai prim x rho prom thằng x rho cho nóng xe máy cao tọt al kệ bán al chia xe máy cao tọt đầm miến xe máy ca y kết mà ai prim x rho đi dây chung đồ bấy cả ta x đo x rho chung đồ đầy xôn bốc ai x rho cực buồn chân dương con bật liệt máu x đo xôn cực x con bấy bấy x bấy x bốc buồn. Ok. Tới chứng nhân bàn chùm lai xe máy cao tốt ba. Bởi dưỡng cứ y kết rạch xe máy bạch x bốc buồn chia chùm lai.